រឿងសំណងផ្ទះលវែងដែលខ្លះថាវិឡាកំពុងសាងសង់លេីចូលក្នុងទន្លេគងនៅក្រុងអរេខ្សាត់មិនតាន់កំចាត់បានទេព្រោះរុស្ស៊ីថ្ងៃទី23ខែកញ្ញាឆ្នាំ2023ក្រុមជាងដែលកំពុងដឹកជញ្ជូនថ្មអឹតខ្សាច់បំរុងបន្តការសាងសង់សំណងរឹងមមមួយកន្លែងរុំលោ ឬចូលចំណៃទន្លេមេគង្គស្ថិតក្នុងភូមិប្រែកដូនហែមសង្កាត់ប្រែកអំពើសងលបងថ្មរួចរាល់បានប្រហែលជា80%ហើយប៉ុន្តែក្រោយពីឃើញក្រមអ្នកសាព័ត៌មានទៅថតទៅក្រុងជៀងទាំងនោះទៀងទូរសាពតេនីយាយបានមួយសន្ទុះក៏ផ្អាកធ្វើការរួចនាំគ្នាជិះម៉ូតូចេញពីការដ្ឋានសំណងបាត់ស្រមោលអស់ទៅ ប្រភពព័ត៌មាននិយាយថាដីមួយជាតាមដងទន្លេមេគង្គខាងលិចផ្លូវនេះគឺពាក់កណ្ដាលដីចំណៃផ្លូវនិងពាក់កណ្ដាលទៀតគឺជាដីចំណៃទន្លេប្រជាជនគ្រប់រូបមានសិទ្ធិអาศ្រៃផលបណ្ដោះអាសន្នបានតែគ្មានសិទ្ធិគ្រប់គ្រងធ្វើជារបស់ឯកជនបានឡើយហើយក៏គេមិនចាញ់ប្លង់អោយដែរប៉ុន្តែចាប់តាំងពីដីមានហាងឆេងអ្នកមានលុយខ្លះនៅលិទ្ធិនីភ្នំពេញបានមកខុស តរគ្នាជាមួយ மே ខសលនិងអាញាធមូលដ្ឋានចោះមកទិញពីអ្នកធ្លាប់អាស្រ័យផលពីមុនក្នុងដំណ ্লাই ថោកហើយពួកគេក៏ធ្វើរបងថ្មពួតយកធ្វើជាកម្មសិទ្ធិឯកជនតែម្ដងទៅតែបើប្រជាជនសំង្រ្គំតែគូនរោងឈើមួយយាមដីយាមចាំការមិនបានផងប្រភពដែលបន្តថាច្បាប់ឥឡូវនេះពិបាកណាស់ពលរដ្ឋចាក់ អាចយកដី1លាន2លានគ្រាន់សងផ្ទះនៅកោអាញាធោតម្រូវឲ្យទៅសុំច្បាប់នឹងបងលុយដែរគណៈដែរសេដ្ឋកិច្ចប្រជាពលរដ្ឋកំពុងតែធ្លាក់ចុះផងនោះតែបើគេអ្នកមានលុយមានអំណាចវិញចង់សាងសង់ចូលដីសាធារណៈរបស់រដ្ឋសឹងដល់តេកកណ្ដាលទឹងលេក៏គេធ្វើបានដែរ បញ្ហាខាងលើនេះភ្នាក់ងារយើងបានទំនាក់ទំនងទៅសួរលោកកៅច័ន្ទរាចៅសង្កាត់ប្រែកអំពើតាមរយៈលេខទូរស័ព្ទលេខ015156557202តែលោកប្រាប់ថាចរឡំលេខគាត់មិនមែនចៅសង្កាត់ទេគាត់ធ្វើប៉ូលីសនៅក្រសួងហាផ្ទៃចំណែកលោកច័ន្ទដារាអភិបាលក្រុងអរេខ្សាត់បានបញ្ជាក់ថាចាំរូបលោកច័ន្ទអភិបាលរងក្រុងទទួលបន្ទុកដឹកនាំកម្លាំងចុះទៅពិនិត្យមើល